Okay hello everyone សួស្តីអ្នកនរគ្នានៅក្នុងមេរៀននេះខ្ញុំសូមធ្វើការប្រៀបធៀបកាលចំនួន2គឺ present simple ហើយនិង present continuous អញ្ចឹងបច្ចុប្បន្នកាលធម្មតានិងបច្ចុប្បន្នកាលកំពុងបន្តអូខេអញ្ចឹងយើងហើយក៏មានលំហាត់ practice អនុវត្តមួយចំនួនផងដែរអូខេអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំនឹងធ្វើការបញ្យល់ការទាំងពីរនេះឡើងវិញបន្តិចសិនមុនយើងចូលដល់លំហាត់អនុវត្តអូខេយើងមើលដំបូងយើងសិក្សាពីតម្រងសិនអញ្ចឹងនៅក្នុង present simple យើងមើលតម្រងរបស់វាគឺ subject បូកជាមួយនឹង simple verb អញ្ចឹង simple verb អាចមាន s ឬក៏ es វាអាស្រ័យលើប្រធានអូខេហើយមាន object អូខេដល់ពេល present continuous តម្រងរបស់វាគឺ subject បូក emisa verb ing object អញ្ចឹងយើងមើលតម្រងគឺខុសគ្នាបាត់ទៅហើយរវាងការទាំងពីរហ្នឹងអូខេហើយចំណុចខុសគ្នាមួយទៀតគឺតកតងជាមួយនឹង time expressions អញ្ចឹងនឹងប្រៀបធៀបតើ clear បង្ហាញពីពេលវេលានៅក្នុង present simple មានអីខ្លះហើយ clear បង្ហាញពីពេលវេលានៅក្នុង present continuous មានអីខ្លះគេយើងមើល present simple ជាទូទៅ present simple យើងមាន adverbs of frequency កិរិយាសព្ទពិសេសបង្ហាញពីភាពញឹកញាប់មានដូចជា always usually sometimes every day on Sunday អញ្ចឹងទៅអញ្ចឹងអានេះគឺជា clear ដែលបង្ហាញពីបច្ចុប្បន្នកាលធម្មតាដល់ពេល present continuous បច្ចុប្បន្នកាលកំពុងបន្តវិញ clear របស់វាមានពាក្យ now right now at the moment អញ្ចឹងទៅអញ្ចឹងពាក្យទាំងអស់ហ្នឹង now right now at the moment ប្រែថានៅពេលឥឡូវនេះប្រែដូចគ្នាអូខេអូខេអញ្ចឹងអានេះគឺជាការប្រៀបធៀបចំណុច2ឥឡូវយើងចូលចំណុចមួយទៀតតាក់ទងជាមួយនឹង usage វិញម្ដងការប្រើប្រាស់អញ្ចឹងការទាំងពីរហ្នឹងតើវាមានការប្រើប្រាស់ខុសគ្នាដូចម្តេចដែរអូខេយើងមើល present simple មុនគេថា the present simple is used for general truth repeated actions or daily routines អញ្ចឹងនិយមន័យរបស់ការបច្ចុប្បន្នកាលធម្មតាត្រូវបានគេប្រើសម្រាប់ការពិតទូទៅសកម្មភាពដដែលឬទម្លាប់ប្រចាំថ្ងៃអញ្ចឹងនិយមន័យវាមានតែប៉ុណ្្នឹងតើតើជាមួយមេរៀនដែលយើងបានរៀនកន្លងមកអូខេចុះ present continuous វិញយើងមើលគេថា the present continuous describes activities happening now and temporary activities អញ្ចឹងគឺបច្ចុប្បន្នកាលកំពុងបន្តពណ៌នាពីសកម្មភាពដែលកំពុងកើតឡើងនៅពេលឥឡូវនេះនិងសកម្មភាពបន្តអាសន្នអញ្ចឹងយើងមើលការទាំងពីរហ្នឹងវាខុសគ្នាបានហើយមួយកើតឡើងជាទម្លាប់ជាការពិតអីចឹងណាជាទម្លាប់ប្រចាំថ្ងៃសកម្មភាពតែដល់ពេល present continuous គឺកើតឡើងក្នុងកំពុងកើតឡើងនៅពេលឥឡូវហើយជាសកម្មភាពបន្តអាសន្នអូខេអញ្ចឹងវាពីរខុសគ្នាអូខេឥឡូវតើតើជាមួយការប្រៀបធៀបការទាំងពីរនេះយើងមានតែប៉ុណ្្នឹងឥឡូវយើងចូលដល់ពាក្យមួយចំនួនសិនដែលនៅក្នុងលំហាត់មានពាក្យបបាក់ច្រើនអញ្ចឹងសូមធ្វើការបញ្យល់ពាក្យឬក៏បកប្រែពាក្យមួយចំនួនសិនមុនយើងចូលលំហាត់អូខេយើងមើលពាក្យទី1 doctor ប្រែថាវេជ្ជបណ្ឌិតអូខេ local hospital មន្ទីរពេទ្យក្នុងស្រុកឬក៏ក្នុងតំបន់ local hospital ដល់ពេល go shopping ទៅទិញអីវ៉ាន់ catch the bus ជិះឡានក្រុង drink milk ផឹកទឹកដោះគោហើយ magazine ទស្សនាវដ្តី farm កសិដ្ឋាន summer រដូវក្តៅ correct ប្រែថាកែលំហាត់កែអីចឹងណាan exam paper ក្រដាសប្រឡង participate ចូលរួម festival ពិធីបុណ្យ photographer អ្នកថតរូប direct ដឹកនាំសំដៅលើរឿងខ្សែភាពយន្តហ្នឹងពាក្យមួយទៀតគឺ new film ខ្សែភាពយន្តថ្មីអញ្ចឹងយើងអានពាក្យហ្នឹងភាសាទៀតដើម្បីឲ្យស៊ាំនឹងការអានហើយមានពេលទៅនេះយើងអានឲ្យបានច្រើនដងទៅអូខេយើងមើលពាក្យ doctor local hospital go shopping catch the bus drink milk magazine farm summer correct an exam paper participate a festival photographer direct new film អូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមចូលធ្វើលំហាត់អំពីការទាំងពីរហ្នឹងតែម្ដងយើងមើល A គឺថា choose the correct answer រើសចម្លើយដែលត្រឹមត្រូវតោះយើងមានពីលំហាត់ទី1ដល់លំហាត់ទី7អូខេអញ្ចឹងយើងអាចចំណាយពេលធ្វើវាខ្លះសិនទៅយើងអាចចុចវីដេអូ scope សិនហើយធ្វើលំហាត់ហ្នឹងអូខេបន្ទាប់មកយើងនឹង check ចម្លើយទាំងអស់គ្នាអូខេឥឡូវនេះយើងចាត់ទុកថាយើងធ្វើលំហាត់ហើយទាំងអស់គ្នាឥឡូវយើង check ចម្លើយតោះកុំឲ្យចំណាយពេលយូរយើងមើលទី1 the doctor in the hospital អាច works ឬក៏ is working អញ្ចឹង work in the hospital now អូខេអញ្ចឹងចម្លើយគឺ letter B ហើយនេះបានយើងថា B អញ្ចឹងដើម្បីជាការបញ្យល់យើងមើលសំខាន់កន្លែងហ្នឹងយើងមាន keyword time expression ពាក្យ now អញ្ចឹង now ជា time expression នៅក្នុង present simple អញ្ចឹងហើយបានជាយើងយក B is working កំពុងតែធ្វើការអញ្ចឹងអាចតែគាត់ហ្នឹងកំពុងតែធ្វើការលក្ខណៈថាបណ្ដោះអាសន្ននេះអូខេគាត់មកពីក្រៅប្រទេសគាត់ឬក៏គាត់ធ្វើការនៅក្នុងស្រុកបណ្ដោះអាសន្នសិនអញ្ចឹងណាអូខេចុះ number 2វិញតោះ Michael
Michael go ឬក៏ is going shopping with his father on Saturdays តើមួយណាគេអញ្ចឹង the answer is ចម្លើយគឺ letter A អញ្ចឹងគេថា Michael goes okay A goes shopping with his father on Saturday សូតើហេតុអីបានជាយើងយក A ទៅជា present simple ពាក្យកលឹះរបស់វាគឺ on Saturdays វាបង្ហាញពីទម្លាប់ឲ្យតែថ្ងៃសៅរ៍គឺគាត់ទៅដើរទិញអីវ៉ាន់អញ្ចឹងណាអញ្ចឹងបានយើងយក present simple A ហ្នឹង Okay number 3 តោះលេខ3 Roberto យើងប្រើពាក្យ catches ឬក៏ is catching the bus in the morning អញ្ចឹងចម្លើយគឺ A catches the bus in the morning យើងសួរតើហេតុអីបានជាយើងប្រើ present simple យើងមើលពាក្យ in the morning នៅពេលព្រឹកអាហ្នឹងក៏ជាទម្លាប់ដែរគេទម្លាប់របស់ Roberto ហ្នឹងហើយយើងមើល catches យើងថែម es ដោយសារតែប្រធាន he អូខេ number 4 okay number 4 the girl often drink okay អញ្ចឹងយើងវងកញ្ចក់លុបចោលក៏បានដែរពាក្យហ្នឹងព្រោះមានចម្លើយច្រើននឹង A B អញ្ចឹងយើងមើល A B តើ A drinks មាន S B is drinking meal for breakfast អូខេចម្លើយគឺ A okay the girl often drinks milk for breakfast អញ្ចឹងយើងមើលពី often វាជា clear បង្ហាញពីពេលវេលានៅក្នុង present simple ហើយអញ្ចឹងយើងយក A number 5 it's 9 p.m. and my family តោះ has ឬក៏ is having dinner A ឬក៏ B អូខេ answer B សួរតើហេតុអីយើងមើលគេថាឥឡូវដល់ម៉ោង9ហើយអញ្ចឹងគូសាររបស់គេកំពុងតែញ៉ាំអាហារពេលល្ងាចហ្នឹងអញ្ចឹងយើងឲ្យបានជាយើង B ដោយសារជាសកម្មភាពហ្នឹងយើងកំពុងតែឃើញនៃការឡើងជាក់ស្ដែងហ្នឹងគេអូខេ number 6 clear យើងមើល clear វាមានពាក្យ is finishing ឬក៏ finishes her lessons at 2:15 p.m. អញ្ចឹងប្រយោគហ្នឹងផ្លេចសញ្ញា full stop ដាក់ full stop ផងអញ្ចឹង clear បញ្ចប់មេរៀនរបស់នេះនៅម៉ោង 2:15 នាទីអូខេអញ្ចឹង the answer is B finishes ដោយសារតែវាជាលក្ខណៈថាជាកម្មវិធីឬក៏ជាការពិតមួយរបស់មេរៀនហ្នឹងដែលគាត់រៀនពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានអញ្ចឹងណាអូខេអញ្ចឹងយើងយក finishes ហើយ finishes ហ្នឹងថែម es ហើយដោយសារតែប្រធាន clear អាច she អូខេចុងក្រោយ Paula and you អញ្ចឹងយើងមើលកន្លែងហ្នឹងតាមមួយណា are reading ឬក៏ read the new magazines now អូខេអញ្ចឹង the answer is A are reading យើងមើល keyword ពាក្យកលឹះវាគឺ now នៅក្នុង present continuous ហើយអូខេជាលំហាត់ទី1យើងមានតែប៉ុណ្្នឹងអូខេដើម្បីរៀនលម្អិតតទៅជាមួយការហ្នឹងយើងអាចទៅមើលវីដេអូខ្ញុំពីមុនមកមាន2ខ្ញុំធ្វើការញែកដាច់ឡៃពីគ្នាអូខេ present simple ខ្ញុំព្រៀនផ្សេង present continuous ខ្ញុំព្រៀនផ្សេងអូខេអូខេឥឡូវយើងតដល់លំហាត់ B តោះអូខេ in B write the verbs in present simple or continuous យើងគេឲ្យសរសេរគេអាស័ព្ទនៅក្នុងវងកញ្ចក់ហ្នឹងជា present simple ឬក៏ continuous អូខេឥឡូវយើងដូចគ្នាយើងចំណាយពេលធ្វើវាសិនទៅបន្តមកទៀតយើងនឹង check ចម្លើយទាំងអស់គ្នាអូខេអូខេតោះឥឡូវយើង check ចម្លើយហ្មងទៅចាត់ទុកថាយើងធ្វើវាហើយអញ្ចឹងយើងមើលលេខ1 Catherine work ឬក៏ is working in the farm in summer អូខេអញ្ចឹងចម្លើយគឺ works in the farm in summer យើងសួរតើហេតុអីបានជាយើងយក works present simple ដោយសារតែយើងមើលពាក្យ in summer នៅក្នុងរដូវក្តៅឲ្យតែរដូវក្តៅហ្នឹងគឺគាត់ធ្វើការនៅកសិដ្ឋានរបស់គាត់តែអញ្ចឹងណាchứអាហ្នឹងវាជាលក្ខណៈតែសកម្មភាពដែលត្រឡប់របស់គាត់ដែរហើយយើងមើល works មាន s ដោយសារតែ Catherine នឹងអាចប្រធាន he ឬក៏ she ហ៎អូខេបើសិនជាស្រីយើង she បើប្រុស he ទៅអូខេ number 2 John often តោះ go to bed late on Saturday អញ្ចឹងយើងប្រើ present simple ឬក៏ continuous អូខេអញ្ចឹងចម្លើយគឺ goes to bed late on Saturdays យើងគេថា John ជាធម្មតាឬក៏ជាញឹកញយចូលគេងយឺតនៅថ្ងៃសៅរ៍អញ្ចឹងនឹងជាទម្លាប់របស់គាត់ហើយអញ្ចឹងហើយបានជាយើងប្រើ present simple ទម្លាប់យើងមើលពាក្យ often ហើយយើងមើលពាក្យ on Saturday ទៀតមាន2 keyword វាអូខេ number 3 តោះ Alan usually brush មានពាក្យ brush his teeth អញ្ចឹងយើងមើលតើចម្លើយវាមួយណាដែរ present simple ឬក៏ continuous អញ្ចឹងអូខេ answer is brushes អញ្ចឹង Alan តែងតែជាធម្មតាដកថ្មិញរបស់គាត់អញ្ចឹងយើងមើលយើងមានពាក្យ usually អញ្ចឹងហើយបានជាយើងប្រើ present simple អូខេ number 4 they run អញ្ចឹង run to catch the bus now អូខេអញ្ចឹងសរុបមកវិញចម្លើយវា present simple ឬក៏ continuous អូខេ so the answer is are running to catch the bus now កំពុងតែរត់ទៅជិះឡានក្រុងនៅពេលឥឡូវនេះអញ្ចឹងយើងមើល keyword ពាក្យកលឹះរបស់វាគឺ now អញ្ចឹង now present continuous number 5 Sarah តោះអញ្ចឹង answer hates eating soup អ
យើងមើល hate ពេលហ្នឹងប្រែថាមិនចូលចិត្តអូខេអាចថាស្អប់ឬក៏មិនចូលចិត្តយើងមើល eating soup អាហ្នឹងវាជាលក្ខណៈថាជាការពិតមួយរបស់Sarah ព្រោះ Sarah ក៏អត់ចូលចិត្តញ៉ាំស៊ុបទេអាហ្នឹងយើងត្រូវដឹងជាការពិតរបស់គាត់អូខេឬក៏ជាទម្លាប់របស់គាត់គឺទម្លាប់គាត់អត់អាចញ៉ាំគាត់មិនញ៉ាំស៊ុបតែម្ដងអូខេហើយយើងមើល hate មាន s ដោយសារតែ Sarah អាច he ឬក៏ she អញ្ចឹងទៅអូខេហើយខ្ញុំសូមបញ្យល់តិចទៅជាមួយគេអាស័ព្ទ hate គេអាស័ព្ទដែលនៅពីក្រោយ hate ត្រូវតាម ing គេយើងប្រយ័ត្នផងឡើយហ្នឹងអូខេ number 6 my cousin យើងមើល live ឬក៏ is living in San Francisco at the moment គេយើងចម្លើយគឺ is living យើងមើលពី at the moment ចឹង at the moment ហ្នឹងគឺជា clear បង្ហាញពី present continuous ហើយអូខេវាសំដៅលើសកម្មភាពបន្តអាសន្នទេឥឡូវហ្នឹងកំពុងរស់នៅ San Francisco គាត់មកពីរដ្ឋផ្សេងអញ្ចឹងទៅអូខេ number 7 some teachers correct the exam papers right now អញ្ចឹងចម្លើយគឺ are correcting កំពុងតែកែกระดาษប្រឡងនៅពេលឥឡូវនេះអញ្ចឹង keyword គឺ right now ពេលឥឡូវនេះអូខេ number 8 Lucia ឬក៏ Lucia sometimes អញ្ចឹង participate ហ្នឹងប្រហែលចូលរួមមិនហ្នឹងចូលរួមពិធីបុណ្យអីផ្សេងៗហ្នឹងទៅអូខេអញ្ចឹងចម្លើយគឺ participates in the festival អញ្ចឹងមើល Lucia ហ្នឹងជាជួនកាលគាត់ចូលរួមទៅជាមួយកម្មវិធីបុណ្យផ្សេងៗហ្នឹងទៅអូខេអញ្ចឹង participate មានន័យថា Lucia ហ្នឹងគឺមនុស្សតែម្នាក់ទេអាច he ឬក៏ she អូខេ number 9 the photographer always answer is takes nice photos អញ្ចឹងអ្នកថតរូបជាតែងតែថតបានរូបភាពល្អៗមែនតើហ្នឹងអញ្ចឹងយើងមើល takes a nice photo take a photo ហ្នឹងគឺថតរូបហើយអូខេ number 10 Lucas ចម្លើយគឺ is directing the new film now អញ្ចឹង Lucas ហ្នឹងកំពុងតែដឹកនាំរឿងខ្សែភាពយន្តថ្មីនៅពេលឥឡូវនេះអញ្ចឹងមានន័យថាឥឡូវហ្នឹងគាត់កំពុងតែថតកំពុងតែអីទៅយើងឃើញជាក់ស្ដែងឬក៏អាចជាសកម្មភាពបន្តអាសន្នតាមតែស្ថានភាពជាក់ស្ដែងអូខេយើងមើលចុងក្រោយ number 11 listen they អូខេ the answer are playing your favorite song អញ្ចឹងតាមពិតទៅនឹង keyword របស់វាជាក់ស្ដែងគឺពាក្យ listen តែកាលណាដែលយើងហៅមួយណាម្នាក់ឲ្យស្ដាប់អ្វីមួយមានន័យថាសកម្មភាពអ្វីមួយកំពុងតែកាត់ឡើងអញ្ចឹងណាអញ្ចឹងអានឹងវាជា keyword មួយដែរដែលបង្ហាញថាវាជា present continuous វាកំពុងតែកាត់ឡើងអូខេអញ្ចឹងតើតើជាមួយកាលទាំងពីរហ្នឹងដែលខ្ញុំធ្វើការប្រៀបធៀបជាមួយនឹងលំហាត់ជាមួយការបញ្យល់មេរៀនទាំងពីរដំបូងខ្ញុំមានតែប៉ុណ្្នឹងអូខេសង្ឃឹមថាអ្នកនរគ្នាទទួលបានកំណត់ខ្លះតើតើជាមួយការទាំងពីរហ្នឹងហើយអាចប្រើប្រាស់វាបានធ្វើឲ្យដោយមិនច្រឡំទេអូខេអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណ thank you